តើអ៊ីស្រាអែលអាចរកក្រុមហាម៉ាស់គូសវាសផែនទីឬគ្រប់គ្រងលើរោងក្រំដីនៅហ្គាហ្សាដោយរបៀបណាអត្ថបទនេះគឺបានដកស្រង់ចេញពីសារព័ត៌មានអាចារ្យសេរ៉ាដែលបានរៀបរាប់អំពីរបៀបដែលកងទ័ពអ៊ីស្រាអែលត្រូវស្វែងរកក្រុមហាម៉ាស់នៅខាងក្រោមដីនិងគូសវាសផែនទីផ្លូវក្រោមដីតាមដំណាក់កាលនីមួយៗនិងដ៏ស្មុគស្មាញជាទីបំផុតដើម្បីចូលទៅក្នុងផ្លូវរោងក្រោមដីដែលបង្កើតដោយក្រុមហាម៉ាស់អ៊ីស្រាអែលប្រហែលជាត្រូវប្រើយុទ្ធសាស្ត្រយោធាដែលមិនត្រូវបានប្រើប្រាស់ជាទូទៅអស់រយៈពេលជាច្រើនទសវត្សរ៍មកហើយមួយសប្តាហ៍បន្ទាប់ពីកងទ័ពអ៊ីស្រាអែលបានឡោមព័ទ្ធទីក្រុងហ្គាហ្សាហើយបានរារាំងពីផ្នែកភៀកខាងត្បូងនៃតំបន់ហ្គាហ្សាស្ទ្រីបវាមិនមានសញ្ញាណាមួយនៃការវាយប្រហារខ្លាំងក្លាទៅកាន់ផ្នែកកណ្ដាលនៃទីក្រុងហ្គាហ្សានោះទេម្យ៉ាងវិញទៀតទោះបីជាមានការឡោមព័ទ្ធយ៉ាងណាក៏ដោយវាក៏ហាក់បីដូចជាមិនមានការវាយប្រហារធំដុំទៅកាន់តំបន់កណ្ដាលនៃទីក្រុងហ្គាហ្សានោះដែរកាលពីថ្ងៃពុធក្រុមអ្នកសារព័ត៌មានបរទេសដែលមានមូលដ្ឋាននៅអ៊ីស្រាអែលបានជ្រើសរើសឲ្យទៅកាន់ផ្នែកមួយនៃសមរភូមិដែលអ្នកកាសែតទាំងនោះបានហៅថាព្រំដែននៃទីក្រុងហ្គាហ្សាតំបន់ទាំងនោះស្ទើរតែគ្រប់អគារទាំងអស់ត្រូវបានបំផ្លិចបំផ្លាញទាំងស្រុងឬខូចខាតយ៉ាងធ្ងន់ធ្ងរការខូចខាតទាំងនេះបណ្ដាលមកពីការវាយប្រហារតាមផ្លូវអាកាសដោយសារតែការទម្លាក់គ្រាប់បែកបាញ់គ្រាប់កំភ្លើងធំនិងការឈានទៅមុខនៃរថក្រោះនិងទ័ពថ្មើរជើងដោយទាហានជើងគោកវីដេអូបង្ហាញពីរថក្រោះ Merkava ដែលត្រូវបានដាក់ជាក្រុមរួមគ្នានៅក្នុងជំរំមួយដែលនៅក្នុងជំរំនោះត្រូវបានហ៊ុំព័ទ្ធទៅដោយភ្នំខ្សាច់ខ្ពស់ខ្ពស់ដែលប្រហែលជាត្រូវបានសាងសង់ដោយគ្រឿងចក្រឈូសឆាយជាពិសេសជាមួយនឹងខែលរថពេះដែករបាំងខ្សាច់ទាំងនេះគឺដូចជាការការពារមួយហើយពួកគេទំនងជានៅទីនោះដើម្បីការពារពីការវាយឆ្មក់ពីក្រុមហាម៉ាស់ដែលតែងតែវាយឆ្មក់បន្ទាប់មកពួកគេរត់គេចខ្លួនចូលទៅផ្លូវរោងក្រំដីក្រុមកងពលតូចលេខ401ដែលជាអង្គភាពយោធាបានបង្ហាញពីរបៀបដែលអង្គភាពនេះមានទីតាំងនិងរបៀបដែលពួកគេកំពុងត្រៀមខ្លួនដើម្បីផ្លាស់ទីនិងផ្ដល់ព័ត៌មានដែលអ្នកវិភាគយោធាវាជារឿងដ៏ចាំបាច់វាក៏បានបង្ហាញថាការឈានទៅមុខរបស់អ៊ីស្រាអែលទំនងជាមានភាពយឺតយ៉ាវដោយត្រូវបានឆ្លងកាត់នៅផ្លូវម្ដងមួយជំនួសឲ្យការផ្លាស់ទីយ៉ាងលឿននៅតាមប្លុកទាំងមូលការប្រយុទ្ធដ៏ស្វិតស្វាញជាទីបំផុតនៅក្នុងទីក្រុងហ្គាហ្សាដែលកើតឡើងនៅក្រោមដីមិនទាន់បានចាប់ផ្ដើមនៅឡើយនោះទេទោះបីជាផ្លូវរួមក្រោមដីមួយចំនួនត្រូវបានរកនិងបំផ្លាញនៅពេលដែលកងទ័ពអ៊ីស្រាអែលបានរុលទៅមុខក៏ដោយវាត្រូវបានគេជឿថានេះគ្រាន់តែជាផ្នែកតូចមួយនៃបណ្ដាញផ្លូវរួមក្រោមដីទាំងមូលប៉ុណ្ណោះទាហានអ៊ីស្រាអែល34នាក់ដែលត្រូវបានគេទទួលស្គាល់ថាត្រូវបានសម្លាប់រហូតមកដល់ពេលនេះទំនងជាត្រូវបានវាយប្រហារម្ដងមួយឬជាក្រុមតូចៗទោះជាយ៉ាងណាក៏ដោយការរំពឹងទុកថានៅពេលដែលសង្គ្រាមផ្លូវរួមក្រោមដីចាប់ផ្ដើមចំនួនអ្នកស្លាប់និងរបួសទំនងជាកើនឡើងខ្លាំងហើយទាហានអាចនឹងត្រូវបានវាយប្រហារពីក្រុមធំៗជាងនេះដើម្បីចូលទៅក្នុងផ្លូវរោងក្រំដីកងកម្លាំងអ៊ីស្រាអែលត្រូវតែងាកទៅប្រើវិធីសាស្ត្រយោធាចាស់ៗដែលមិនសូវបានប្រើនិងមានអាយុកាលរាប់ទសវត្សរ៍មកហើយវិធីសាស្ត្រទាំងនេះគឺជាមូលដ្ឋានដើម្បីឈានទៅដល់ការប្រឈមនៃការប្រយុទ្ធគ្នានៅខាងក្រោមដី1ការកំណត់អត្តសញ្ញាណច្រកចូលដើម្បីឲ្យអ៊ីស្រាអែលអាចប្រយុទ្ធនៅក្នុងផ្លូវក្រោមដីបានដំបូងគេត្រូវស្វែងរកច្រកផ្លូវក្រោមដីឲ្យបានច្រើនសិនតាមដែលអាចធ្វើទៅបានប្រព័ន្ធផ្លូវរូក្រោមដីដែលពួកគេកំពុងដោះស្រាយដែលគេជឿថាមានប្រវែងរហូតដល់500គីឡូម៉ែត្រនោះអាចនឹងមានច្រកចេញចូលរាប់ម៉ឺនកន្លែងដែលភាគច្រើនត្រូវបានលាក់ទុកនៅក្នុងអគារលំនៅឋានយានដ្ឋានកន្លែងឧស្សាហកម្មឃ្លាំងនៅក្រោមគំនរបាក់បែកហើយបន្ទាប់ពីការទម្លាក់គ្រាប់បែកជាង1ខែមកវាអាចនឹងកំពុងនៅក្នុងកំទេចថ្មទាំងនោះប៉ុន្តែអ៊ីស្រាអែលក៏បានត្រៀមខ្លួនរួចជាស្រេចដើម្បីដោះស្រាយផ្លូវរោងក្រោមដីចាប់តាំងពីសកម្មភាពយោធារបស់ពួកគេបានធ្វើការវាយលុកនៅក្នុងតំបន់ហ្គាហ្សាក្នុងឆ្នាំ2014ពួកកងទ័ពអ៊ីស្រាអែលបានប្រើប្រាស់ការឃ្លាំមើលដោយឥតឈប់ឈរជាមួយនឹងយន្តហោះគ្មានមនុស្សបើកដែលបានបំពាក់ដោយកម្មវិធីទំនើបទំនើបកម្មវិធីនេះអាចវិភាគពីរបៀបដែលពួកគេផ្លាស់ទីសម្គាល់មុខបុគ្គលនឹងផ្គូផ្គងពួកគេជាមួយនឹងមូលដ្ឋានទិន្នន័យនៃសមាជិកក្រុមហាម៉ាស់ដែលពួកគេស្គាល់តាមរយៈការឃ្លាំមើលនេះអ៊ីស្រាអែលបានរកឃើញច្រកផ្លូវរោងក្រោមដីរាប់ពាន់កន្លែងអ្នកដឹកនាំព័ត៌មានបានបន្ថែមថាខ្ញុំ
มันมีการพยายามอนุเตโปรซันบาองกพีวาเซลได้จีองกพีไอเกตสังเกตพลอยรุ่งกรอมใดรบอิสราเอลบานดังปีจำนวนโจลพลอยรุ่งกรอมใดรบฮุดดับเปียกันดานในจำนวนสรบปีกาคุพันตีรุ่งกรอมใดตัวใบจีพลอยรุ่งกรอมใดได้เกสกอแตงอ้อเตอร์บานวีประหากดาวิวีก่อนในใต้มันอาจเฟอร์อัยพลอยรุ่งกรอมใดมันอาจปราบปราบบานสำหรับกรมฮามาหนุดได้นี่คือโดยซาแต่พลอยรุ่งกรอมใดพิจารณ์មានច្រកចេញចូលច្រើននៅខាងចុងនីមួយនីមួយដូច្នេះបើទោះបីជាផ្លូវក្រំដីមួយចំនួនត្រូវបានបិទក៏ដោយផ្លូវរួមក្រំដីផ្សេងទៀតក៏ទំនងជានៅតែបើកចំហនិយាយឲ្យសាមញ្ញការវាយលុកច្រកចូលដែលគេស្គាល់ទាំងនោះប្រហែលជាមិនអាចបញ្ឈប់ក្រុមហាម៉ាស់ទាំងស្រុងពីការប្រើប្រាស់ផ្លូវរួមក្រំដីទាំងនោះដែរព្រោះជាធម្មតាគេមានវិធីច្រើនដើម្បីចូលនិងចេញពីទីនោះក្រុមហាម៉ាស់ដែលជាអ្នកសាងសង់ផ្លូវរួមក្រំដីគឺមានអត្ថប្រយោជន៍យ៉ាងសំខាន់ព្រោះពួកគេបានស្គាល់ពីបណ្ដាញផ្លូវរួមក្រំដីទាំងមូលបានយ៉ាងច្បាស់ខណៈដែលកម្មវិធីរបស់អ៊ីស្រាអែលអាចផ្ដល់នូវតម្រុយដោយកំណត់អត្តសញ្ញាណក្នុងការតភ្ជាប់នៃចលនាពួកគេទៅតាមច្រកទាំងនោះប៉ុន្តែវាក៏មិនអាចផ្ដល់ព័ត៌មានលម្អិតអំពីផ្លូវក្រំដីទិសដៅឬផ្លូវប្រសពនៅខាងក្នុងផ្លូវរួមក្រំដីនោះទេដើម្បីគូសផែនទីផ្លូវរួមក្រំដីប្រកបដោយភាពត្រឹមត្រូវមេបញ្ជាការត្រូវតែចូលទៅខាងក្នុងដោយប្រឈមមុខនឹងគ្រោះថ្នាក់និងការលំបាកដ៏ធំទី1គឺបច្ចេកទេសនៅទីនោះឧបករណ៍កំណត់ទីតាំង GPS គឺគ្មានប្រយោជន៍នោះទេដោយសារតែសញ្ញាផ្កាយរណបមិនអាចជ្រាបចូលទៅក្នុងដីបានដំណោះស្រាយដែលទំនងចំពោះបញ្ហាពាក់ព័ន្ធនឹងការប្រើប្រាស់ឧបករណ៍មានឧបករណ៍ចាប់សញ្ញាម៉ាញេទិកដែលវាអាចដំណើរការសូម្បីតែនៅក្រោមដីនិងឧបករណ៍ចាប់សញ្ញាចលនាដែលវាស្រដៀងទៅនឹងឧបករណ៍រាប់ចំហៀនទោះជាប្រព័ន្ធទាំងនេះអាចជាមូលដ្ឋាននិងមិនសូវច្បាស់លាស់ក៏ដោយតែវាក៏ប្រសើរជាងមិនមានប្រព័ន្ធអ្វីទាំងអស់ការព្យាយាមដោះស្រាយនៅពេលដែលអង្គភាពឯកទេសដែលហៅកាត់ថា Wessel ស្ថិតនៅក្នុងរូងក្រោមដីពួកគេប្រហែលជានឹងត្រូវប្រើវ៉ែនតាសម្រាប់មើលនៅពេលយប់ដើម្បីមើលទៅក្នុងទីងងឹតជាជាងប្រើពន្លឺដើម្បីស្វែងរកទីតាំងរបស់ពួកគេដោយសារវិទ្យុតាក់ទងមិនអាចប្រើនៅក្រោមដីបានដូច្នេះពួកគេទំនងនឹងប្រើប្រភេទទូរស័ព្ទវៀលដែលជាបច្ចេកវិទ្យាតាំងពី100ឆ្នាំមុនដើម្បីនិយាយគ្នាទៅវិញទៅមកទីហ៊ាននឹងត្រូវបន្លាយខ្សែភ្លើងនៅពេលដែលពួកគេធ្វើដំណើរកាត់ផ្លូវរួមក្រំដីដើម្បីធ្វើជាមធ្យោបាយទំនាក់ទំនងហើយវានឹងធ្វើឲ្យដំណើរទៅមុខរបស់ពួកគេកាន់តែយឺតទោះបីជាពួកគេមិនបានជួបការវាយប្រហារពីក្រុមហាម៉ាស់ក៏ដោយក៏ទីហ៊ានត្រូវតែឈប់នៅគ្រប់ផ្លូវប្រសពទាំងអស់ហើយស្វែងរកដំណោភ្ជាប់នីមួយៗនៃប្រព័ន្ធផ្លូវរួមក្រំដីទាំងនោះសម្រាប់ទីហ៊ានមួយក្រុមតូចនឹងត្រូវស្នាក់នៅតាមរូងក្រំដីនីមួយៗដើម្បីការពារពីការវាយបកនានានៅពេលណាដែលពួកគេបានឆ្លងកាត់អបញ្ឈរដែលជាផ្លូវសម្រាប់បើកឡើងទៅលើដែលជារឿយៗត្រូវបានប្រើជាច្រកចេញចូលរបស់ពួកក្រុមហាម៉ាស់នោះពួកគេត្រូវឈប់ដើម្បីគូសផែនទីទីតាំងនិងបញ្ជូនព័ត៌មាននោះត្រឡប់ទៅអង្គភាពដែលនៅខាងលើវិញរឿងនៅលើផ្ទៃដីដែលជាទីហ៊ាននៅពីលើដីគ្រប់គ្រងចាំបាច់ត្រូវតែកំណត់ទីតាំងបើកផ្លូវរួមក្រំដីហើយត្រូវប្រកាសថាពួកគេមានសុវត្ថិភាពកាលពីមុនក្រុមមួយដែលមានឈ្មោះថាសាមួដែលជាអង្គភាពពិសេសរបស់អ៊ីស្រាអែលបានបង្ហាញពីវីដេអូមនុស្សយន្តដែលអាចរុករកផ្លូវរួមក្រំដីបានមនុស្សយន្តទាំងនោះអាចមានប្រយោជន៍សម្រាប់រុករកនិងបញ្ជូនវីដេអូដែលមើលឃើញនៅពេលយប់ត្រឡប់មកវិញបើទោះបីជាយ៉ាងណាក៏ដោយពួកគេនៅតែមានដែនកំណត់គេអាចប្រើប្រាស់វាបានតែមួយកម្រិតប៉ុណ្ណោះពីព្រោះមនុស្សយន្តទាំងនោះមិនអាចឡើងចម្ដៅឬជំនះឧបសគ្គបានឡើយ4ការរស់រានមានជីវិតនៅខាងក្នុងការវិភាគត្រូវបានលើកឡើងដោយសន្មតថាมันមានការប្រឆាំងឬតស៊ូនៅក្នុងផ្លូវរួមក្រំដីនោះជាមួយពួកក្រុមហាម៉ាស់នោះទេទោះបីជាយ៉ាងណាក៏ដោយការសន្មតនេះមិនប្រកាសប្រជាទេព្រោះវាទំនងណាស់ដែលក្រុមហាម៉ាស់បានរៀបចំដើម្បីទប់ទល់យ៉ាងខ្លាំងរាល់ការប៉ុនប៉ងរុករកឬចង់គ្រប់គ្រងផ្លូវរួមក្រំដីទាំងនោះផ្លូវរួមក្រំដីភាគច្រើនប្រហែលជាបានភ្ជាប់ជាមួយនឹងឧបករណ៍បំផ្ទុះដែលកំណត់ទីតាំងជាមុនដែលហៅកាត់ថា IEDS ពួកគេអាចភ្ជាប់ទៅនឹងឧបករណ៍បំផ្ទុះពីចម្ងាយប៉ុន្តែពួកគេក៏អាចបង្កឡើងដោយឧបករណ៍បំផ្ទុះពិសេសដែលមានប្រតិកម្មទៅនឹងពន្លឺរំញ័រសំឡេងរំខានចលនានិងការកំហាប់នៃកាបូនឌីអុកស៊ីតកើតឡើងនៅពេលដែលមនុស្សមានវត្តមាននៅទីនោះផ្លូវរួមក្រំដីទាំងនោះមានខ្សែនិងខ្សែដែលផ្ទុកដោយអគ្គិសនីអ៊ីនធឺណិតទូរស័ព្ទ
និងខ្សែយោធាក្រុមហាម៉ាស់អាចមានឧបករណ៍អង្កេតនិងរុករកដែលអនុញ្ញាតឲ្យពួកគេដឹងថាកងទ័ពអ៊ីស្រាអែលនៅកន្លែងណាដូច្នេះពួកគេអាចនឹងបំផ្ទុះពីចម្ងាយនៅកន្លែងជាក់លាក់ទាំងនោះកងទ័ពអ៊ីស្រាអែលមិនអាចគ្រាន់តែកាត់ផ្តាច់ខ្សែភ្លើងទាំងនោះនៅក្នុងផ្លូវរួមក្រំដីនោះទេព្រោះដូចជាខ្សែភាពយន្តដែលឧបករណ៍បំផ្ទុះមួយចំនួនអាចនឹងត្រូវបានផ្ទុះប្រសិនបើការគ្រប់គ្រងអគ្គិសនីរបស់ពួកគេត្រូវបានកាត់ផ្តាច់នៅក្នុងកន្លែងបិទគប់ដូចជានៅក្នុងផ្លូវរួមក្រំដីការផ្ទុះគឺមានគ្រោះថ្នាក់ជាងនៅលើដីវានឹងអាចរីករាលដាលបន្ថែមទៀតនឹងអាចដកអុកស៊ីសែនចេញតែមានន័យថាសូម្បីតែអ្នកដែលរស់នៅពីការបំផ្ទុះក៏អាចថប់ដង្ហើមស្លាប់ដែរពួកហាម៉ាស់ក៏អាចបញ្ឆេះនៅសមាសធាតុអុសដែលបង្កាត់នៅអុកស៊ីសែននិងរាលដាលជាភ្លើងដែលមានល្បឿនលឿនឬបង្កើននៅផ្សែងពុលដ៏ក្រាស់នេះនឹងរក្សានៅផ្លូវរួមក្រំដីភាគច្រើនមិនឲ្យខូចខាតដែលអនុញ្ញាតឲ្យក្រុមហាម៉ាស់នៅតែប្រើប្រាស់បានបន្ទាប់ពីពួកគេកំចាត់សត្រូវហើយក្រុមវាសែលដែលជាអង្គភាពឯកទេសទំនងនឹងមានឧបករណ៍ដកដង្ហើមនៅក្នុងផ្លូវរួមក្រំដីតែទោះជាយ៉ាងណាក៏ដោយការពាក់របាំងមុខសំពេញសំពងទាំងនេះនិងការស្ពាយធុងខ្យល់នឹងអាចធ្វើឲ្យពួកគេកាន់តែលំបាកក្នុងការទំនាក់ទំនងគ្នាទៅវិញទៅមកក៏ដូចជាការចូលរួមនៅក្នុងការប្រយុទ្ធនានា